ដែលដល់ចូលខំជាមួយយើងនេះទីជួយក៏ដល់ហើយតែមិនក៏បាត់ឡើយឯងដល់តាំងជាមួយយើងបានទីយាញាក់សាច់សូមសម្លេងចាប់បានមកសាក់តដល់កន្លងតែបានខ្លាំងខ្លាំងទៅបាទចានេះគឺសិល្បៈមុនការប្រកួតរបស់ទី1បុគ្គលរហូតនៃប្រទេសជាតិកម្ពុជាអេលីនហុកកងបាទសាច់ល្អដូចគ្នាណាស់របស់សម្រាប់នៅទី2តែអង្គយើងនឹងទៀបជាងគេបន្តិចសាសនាការប្រកួតលោកតៃជុំគោរបស់អេពីសូតអូយអ្នកខាងគូសិលាបាក់កែពុទ្ធិរបស់លីតកោបាក់កែបងកោជុំគោកោជុំគោអេពីសូតជុំគោកោជុំគោតពុទ្ធិណែសង្ស័យណាបាទអត់បានតែទី3ហើយមួយហើយមើលលោកមេសាកោកោជុំជុំទៅលីរបស់ហងកោយកWow.
ួយទៀតតតទៅមកចូលស្នាក់មួយរបស់ហៃសឺនតតជើងរបស់កងតាមជូនវាទៅមកហៃសឺនអាយ៉ាវាកាន់ជាប់ចាក់ជើងជាប់របស់ហៃសឺនជុំគោរបស់កងកាច់របស់ហៃសឺនបែរសឺនក៏ហោមកមកដល់ខ្លួនមកកងចិត្តជើងច្រើនដែរបាទចាក់ជើងខ្លាំងជុំគោបាទពេលហៃសឺនបាទស្នាមមួយទៀតរបស់ហៃសឺនជួយស្នាមរបស់ហៃសឺន
ៀតតោះថ្ងៃក៏ជឿចាប់ទឹកទី3 finish final roundកីឡាករបង្គោលខៀវ